5. ភីលីបចែកចាយដំណឹងល្អព្រះគម្ពីរកិច្ចការជំពូក8ខ26ដល់ខ40សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តមួយកម្មពីរកម្មគ្រូគូរំវងឲ្យជ្រើសរើសកុមារម្នាក់ធ្វើជាអ្នកចាំទីឲ្យកុមារទាំងអស់ឈរនៅក្នុងរង្វង់ហើយអ្នកចាំទីសួរថាមួយកម្មពីរកម្មសូមលេងផងកុមារនៅក្នុងរង្វង់និយាយថាមិនឲ្យលេងទេអ្នកចាំទីសួរថាព្រោះអ្វីកុមារទាំងអស់ឆ្លើយថាប៉ាយចាញ់គេអ្នកចាំទីសួរថាចាញ់កាលណាកុមារទាំងអស់ឆ្លើយថាចាញ់ចូលឆ្នាំអ្នកចាំទីសួរថាគីឡូលេខ5កុមារទាំងអស់ឆ្លើយថាកណ្ដៀស៊ីអស់អ្នកចាំទីសួរថាក្រៅឬក្នុងប្រសិនបើកុមារទាំងអស់ជ្រើសយកក្រៅគឺមានន័យថាអ្នកចាំទីត្រូវឈរចាប់កុមារពីលើខ្សែរង្វង់ហើយការពារមិនឲ្យកុមារផ្សេងទៀតរត់ចូលក្នុងរង្វង់បានបើអ្នកចាំទីចាប់បានអ្នកនោះនឹងចាញ់អ្នកចាំទីត្រូវចាប់កុមារទាំងអស់ទាល់តែអស់បើកុមារណារត់ចូលក្នុងរង្វង់បានគេនឹងឈ្នះល្បែងនេះបើកុមារទាំងអស់ជ្រើសយកក្នុងពួកគេត្រូវឈរនៅក្នុងរង្វង់ហើយអ្នកចាំទីលាតដៃចាប់ពីខាងក្រៅខ្សែរង្វង់ប្រសិនបើអ្នកចាំទីចាប់នរណាម្នាក់បានអ្នកនោះនឹងចាញ់បន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាវាដូចជាយើងដែរត្រូវដើរតាមការដឹកនាំរបស់ព្រះហើយមិនថាការរត់នៅក្នុងឬនៅខាងក្រៅរង្វង់នោះទេយើងត្រូវតែដើរតាមការដឹកនាំរបស់ព្រះជានិច្ចការណែនាំមេរៀនតើអ្នកធ្លាប់មានអារម្មណ៍ថាព្រះបានប្រើអ្នកឲ្យធ្វើអ្វីមួយដែរឬទេតើអ្នកបានធ្វើការនោះដែរឬទេឬក៏អ្នកមិនអើពើនឹងវាព្រះតែងតែដឹកនាំនិងបង្ហាញផ្លូវយើងពេលខ្លះយើងមិនបានដឹងពីការបង្ហាញផ្លូវរបស់ព្រះទេដោយសារយើងមិនបានយកចិត្តទុកដាក់ចំពោះទ្រង់ពេលខ្លះទៀតយើងលើព្រះបន្ទូលរបស់ព្រះតែមិនអើពើជាមួយព្រះអង្គថ្ងៃនេះយើងនឹងរៀនពីបុរសម្នាក់ដែលបានដើរតាមការដឹកនាំរបស់ព្រះហើយបានចែកចាយដំណឹងល្អរបស់ព្រះយេស៊ូវដល់សាសដទៃទៀតរឿងនៅក្នុងព្រះគម្ពីរភីលីបជាអ្នកអធិប្បាយព្រះបន្ទូលនៅក្នុងភូមិរបស់សាសសាម៉ារីគាត់កំពុងចែកចាយដំណឹងល្អពីព្រះយេស៊ូវទៅកាន់សាសសាម៉ារីថ្ងៃមួយទេវតាបានមកជួបភីលីបហើយបានប្រាប់គាត់ថាព្រះគម្ពីរកិច្ចការជំពូក8ខ26ចូលក្រោកឡើងទៅឯខាងត្បូងតាមផ្លូវដែលចុះពីក្រុងយេរូសាឡឹមទៅឯក្រុងកាសាដែលជាទីរហោស្ថានទៅទេវតាមិនបានពន្យល់ពីមូលហេតុទេប៉ុន្តែភីលីបបានស្ដាប់បង្គាប់ព្រះនៅពេលនោះគាត់ឃើញមានសាសអេធីយ៉ូពីម្នាក់ដែលនៅទ្វីបអាហ្វ្រិកបានធ្វើដំណើរនៅក្បែរក្រុងយេរូសាឡឹមគាត់មកក្រុងយេរូសាឡឹមដើម្បីថ្វាយបង្គំព្រះទោះគាត់មិនមែនជាជនជាតិយូដាក៏ដោយគាត់ដឹងថាព្រះជាស្ដេចពិតនិងជាព្រះពិតដូច្នេះគាត់ក៏អង្គុយនៅលើរថរបស់គាត់ដែលជារទេះអុសដោយសេះគាត់បានអានព្រះគម្ពីរអេសាយហើយគាត់បានឆ្ងល់ពីអត្ថន័យក្នុងព្រះគម្ពីរមានន័យដូចម្ដេចបន្ទាប់មកភីលីបបានរត់ឡើងលើរទេះសេះហើយបានពន្យល់ពីខគម្ពីរទៅកាន់សាសអេធីយ៉ូពីនោះភីលីបបានបង្រៀនខគម្ពីរដែលគាត់បានអានពីព្រះយេស៊ូវទៅកាន់បុរសម្នាក់នោះបុរសសាសអេធីយ៉ូពីនោះមានអារម្មណ៍រីករាយណាស់ហើយគាត់បានជឿអ្វីគ្រប់យ៉ាងដែលភីលីបបានពន្យល់រៀបរាប់ប្រាប់គាត់បានពេញដោយអំណរនៅក្នុងព្រះអង្គម្ចាស់ហើយបានទទួលបុណ្យជ្រមុជទឹកតាមរយៈភីលីបសាសអេធីយ៉ូពីបានធ្វើដំណើរទៅផ្ទះដោយអំណរនិងសរសើរដំកើងព្រះយេស៊ូវសាសអេធីយ៉ូពីបានរៀនអំពីព្រះយេស៊ូវពីព្រោះភីលីបមិនខ្លាចក្នុងការដើរតាមការបង្ហាញផ្លូវរបស់ព្រះពេលខ្លះយើងមិនបានឆ្លើយតបគ្រប់យ៉ាងនោះទេប៉ុន្តែបើសិនជាយើងច្បាស់ថាវាជាការបង្ហាញផ្លូវរបស់ព្រះមែនយើងគួរតែមិនត្រូវភ័យខ្លាចក្នុងការដើរតាមការដឹកនាំរបស់ព្រះឡើយតើថ្ងៃនេះព្រះដឹកនាំអ្នកដោយរបៀបណាសូមយកចិត្តទុកដាក់ពីព្រោះព្រះតែងតែដឹកនាំនិងបង្ហាញផ្លូវដល់យើងគ្រប់គ្នាសំណួរពិភាក្សា1តើសាសដទៃនោះមកពីណា2តើភីលីបជួបបុរសសាសអេធីយ៉ូពីដោយរបៀបណា3តើហេតុផលអ្វីដែលធ្វើឲ្យបុរសសាសអេធីយ៉ូពីមានអំណរពេលដែលគាត់ធ្វើដំណើរត្រឡប់ទៅអេធីយ៉ូពីវិញ4តើមានអ្វីកើតឡើងបើសិនភីលីបមិនបានដើរតាមការបង្ហាញផ្លូវរបស់ព្រះ5តើអ្នកនឹងធ្វើអ្វីពេលដែលអ្នកដឹងថាព្រះសុំឲ្យអ្នកធ្វើអ្វីមួយនោះល្បែងកំសាន្តច្រាំងទន្លេឲ្យកុមារឈរជា2ឬ3ជួរទៅតឹងថ្នាក់រៀនពន្យល់កុមារថាពួកគេត្រូវលោតទៅក្រោយនៅពេលដែលគ្រូស្រែកថាច្រាំងហើយនៅពេលដែលគ្រូស្រែកថាទន្លេពួកគេត្រូវលោតទៅមុខគ្រូអាចនិយាយពាក្យដដែលជន់គ្នាក៏បានប្រសិនបើកុមារណាម្នាក់ធ្វើខុសពីការណែនាំរបស់គ្រូគេនឹងត្រូវបញ្ឈប់ពីល្បែងនេះបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថា
យើងអាចស្ដាប់បង្គាប់ព្រះដូចជាសាសអេស្យូពីដែលបានទទួលការសង្គ្រោះតាមរយៈដំណឹងល្អនិងបានទទួលបុណ្យជ្រមុជទឹកនៅក្នុងទន្លេដែរខគម្ពីរចងចាំព្រះគម្ពីរទំនុកដំកើងជំពូក32ខ8អញនឹងបង្ហាត់បង្រៀនឲ្យឯងស្គាល់ផ្លូវដែលឯងត្រូវដើរអញនឹងទូមានឯងដោយភ្នែកអញមើលឯងជាប់ហត្ថកម្មភីលីបចែកចាយដំណឹងល្អសម្ភារៈដែលត្រូវការសូមបោះពុម្ពក្រដាស់ហត្ថកម្មនៅទំព័រខាងក្រោមបន្ទះឈើស្កុតបិទនិង color tin ឲ្យក្រដាស់ហត្ថកម្មទៅកុមារម្នាក់មួយច្បាប់កុមារត្រូវកាត់រទេះសេះនិងរូបទេសភាពផ្លូវហើយឲ្យពួកគេផាត់ពណ៌កុមារត្រូវបិទបន្ទះឈើនៅខាងក្រោយរទេះសេះនោះឲ្យកុមារកាត់គំនូរដាច់នៅក្នុងរូបកុមារអាចដាក់រូបរទេះសេះចូលហើយធ្វើឲ្យវាផ្លាស់ទីលើផ្លូវបានចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ